បាទតោះបើធ្វើការសិក្សាពីគន្លឹះជាមួយលោកគ្រូទាំងអស់គ្នាសិនណានៅថ្ងៃនេះលោកគ្រូមាន5ពាក្យគន្លឹះគន្លឹះទី1តែក្រឡាឯកតាខ្នាតវត្តនិងរង្វង់វត្តតោះមកធ្វើការអានពាក្យគន្លឹះជាមួយលោកគ្រូទាំងអស់គ្នាពាក្យគន្លឹះ1ផ្ទៃក្រឡាថ្នាក់វិទ្យានាមសាច់ផ្ទៃបាទគឺសាច់ផ្ទៃរបស់វិទ្យាថាគឺផ្ទៃនៅខាងក្នុងណានៃរោមនីមួយៗឧទាហរណ៍កណនាផ្ទៃក្រឡាចតុកោណកែបាទ2ឯកតានាមផ្នែករង្វាស់ផ្សេងផ្សេងឧទាហរណ៍ឯកតាម៉ែត្រពាក្យលើកទី3ខ្នាតនាមកំណាត់រង្វាស់ឧទាហរណ៍នេះជាខ្នាតសង់ទីម៉ែត្របាទសង់ទីម៉ែត្រគឺសរសេរសកាត់គឺអក្សរ C និងអក្សរ M ណាពាក្យលើកទី4វាស់បាទគូជឿថាពាក្យនេះបងប្អូនទាំងអស់គ្នាស្គាល់ហើយពាក្យថាវាស់ណាប៉ុន្តែលោកគ្រូនៅតែដាក់មកទៀតដោយសារតែលោកគ្រូចង់បងប្អូនទាំងអស់គ្នាតែដឹងឲ្យច្បាស់អំពីពាក្យនេះថាវាជាកិរិយាស្ទង់ប្រមាណណាអូឧទាហរណ៍ការវាស់ប្រវែង5រង្វាស់នាមប្រដាប់សម្រាប់វាស់ឧទាហរណ៍រង្វាស់ម៉ែត្របាទអញ្ចឹងលោកគ្រូក៏ចង់ប្រាប់ដល់គ្នាដែរដោយសារតែពាក្យប្រមាណនេះលោកគ្រូច្រឡំដាក់សមើណាអញ្ចឹងអូនអាចលុបវាចេញតិចទៅអត់មានសមើទេណាជាអក្សរបដែលថាលោកគ្រូច្រឡំដៃណាOK អញ្ចឹងបន្ទាប់ពីបានសិក្សាពីគន្លឹះរួចលោកគ្រូជឿជាក់និងសង្ឃឹមថាពីគន្លឹះទាំង5ពាក្យនេះក៏ជាជំនួយដើម្បីឲ្យបងប្អូនទាំងអស់គ្នាអាចយល់និងនៃខ្លឹមសាររបស់មេរៀនរបស់លោកគ្រូថ្ងៃនេះផងដែរបាទអញ្ចឹងដើម្បីឲ្យកាន់តែច្បាស់ហើយដើម្បីឲ្យដឹងថាតើបងប្អូនអាចយល់បានដល់កម្រិតណាទាក់ទងនឹងខ្នាតឯកតាវត្តផ្ទៃកាឡាលោកគ្រូក៏មានលំហាត់ទូចមួយទៀតដើម្បីជាការវាស់ស្ទង់សមត្ថភាពបងប្អូនផងដែរបាទតោះបើចូលរួមធ្វើលំហាត់ជាមួយលោកគ្រូលោកគ្រូណាអញ្ចឹងនៅក្នុងលំហាត់នេះលោកគ្រូដាក់ចំនួន3មានកមានខមានកដើម្បីវាស់ស្ទង់សមត្ថភាពទាំងអស់គ្នាថាតើបងប្អូនទាំងអស់គ្នាអាចចេះវាស់បំបែកនៅក្នុងផ្ទៃកាឡាបានដែរទេណាតោះចូលបំពេញចំណុចបាទក10គីឡូម៉ែត្រស្មើនឹងប៉ុន្មានម៉ែត្រការ៉េខ2ហិកតា4ដេកាម៉ែត្រការ៉េស្មើនឹងប៉ុន្មានសង់ទីម៉ែត្រការ៉េក4សង់ទីអា10ដេស៊ីម៉ែត្រការ៉េស្មើនឹងប៉ុន្មានមីលីម៉ែត្រការ៉េអញ្ចឹងដើម្បីយើងអាចដោះស្រាយលំហាត់នេះបានគឺយើងត្រឡប់មកមើលតារាងទាំងអស់គ្នាតោះអញ្ចឹងយើងមើល10គីឡូម៉ែត្រការ៉េស្មើនឹងប៉ុន្មានម៉ែត្រការ៉េអញ្ចឹង10គីឡូម៉ែត្រការ៉េនៅត្រង់នេះអញ្ចឹងហ៎អូនណាបាទអញ្ចឹងយើងបំបែកមកម៉ែត្រការ៉េអញ្ចឹង10គីឡូម៉ែត្រការ៉េដាក់10សំដៅនេះដោយសារតែមួយបន្ទប់យើងដាក់បាន2 2លេខណាអញ្ចឹង10គីឡូម៉ែត្រការ៉េហើយយើងបំបែកមកម៉ែត្រការ៉េនៅត្រង់នេះចំណុចនេះណាអញ្ចឹងធ្វើម៉េចដើម្បីដល់ម៉ែត្រការ៉េគឺយើងត្រូវថែម0មួយខ្ទង់ចំនួន2បាទ0 0 0 0 0និង0បាទអញ្ចឹងយើងបានចម្លើយហើយ10ម៉ែត្រការ៉េគឺយើងបានចំនួនរាយ10រយពាន់ម៉ឺនសែនលានអញ្ចឹងយើងបានចំនួន10លានបាទអញ្ចឹងយើងយកមកបំពេញមក1 10គីឡូម៉ែត្រការ៉េយើងបានចម្លើយគឺបំបែកមកស្មើនឹង10លានម៉ែត្រការ៉េណោះបាទត្រឹមត្រូវតោះចំណុចខចំណុចខដោយសារតែនៅក្នុងនេះវាមាន 2A 4ដេស៊ីម៉ែត្រការ៉េហើយគេឲ្យយើងមកបំបែកតែពីសង់ទីម៉ែត្រការ៉េទេអញ្ចឹងអូនត្រូវបំបែកហិកតាហើយនឹង4ដេកាម៉ែត្រការ៉េផ្សេងគ្នាហើយចាំយើងយកបកសរុបចូលគ្នាថាតើវាស្មើនឹងប៉ុន្មានសង់ទីម៉ែត្រការ៉េអញ្ចឹងយើងមើលមកទាំងអស់គ្នាណា2ហិកតា2ហិកតាមកនឹងមែនតោះយើងមើល2ហិកតានៅត្រង់នេះOK លោកដាក់2ហិកតាយើងបំបែកមកសង់ទីម៉ែត្រការ៉េហើយសង់ទីម៉ែត្រយើងត្រង់នេះណាអញ្ចឹងលោកគ្រូថា02 0 0 0 0 0 0បាទអញ្ចឹងយើងបានចំនួន2លានអញ្ចឹងយើង2ហិកតា បានចំនួន2 2លាន0 0 0 0 0 0បាទ0ចំនួន2 4 6បាទអញ្ចឹងវាបាន2ហិកតាស្មើនឹង2លានសង់ទីម៉ែត្រការ៉េបាទតោះយើងចាប់ដើមបំបែក4ដេកាម៉ែត្រការ៉េមកសង់ទីម៉ែត្រការ៉េតើស្មើនឹងប៉ុន្មានចឹង4ដេកាម៉ែត្រការ៉េស្មើនឹងប៉ុន្មានសង់ទីម៉ែត្រការ៉េណោះតោះ4នៅត្រង់នេះបាទអញ្ចឹង4ដេកាម៉ែត្រនៅត្រង់នេះយើងបំបែកមកត្រង់នេះគឺខ្ញុំដាក់ថា4អូ sorry ច្រឡំច្រឡោមនៅត្រង់នេះទេ4ដេកាម៉ែត្រហើយបំបែកមកសង់ទីម៉ែត្រការ៉េអញ្ចឹងនៅត្រង់នេះអញ្ចឹងយើងត្រូវថែម0ឲ្យគេ0 0 0 0 0 0បាទក៏យើងបាន4លានដែរដោយសារហិកតាហើយនឹងដេកាម៉ែត្រការ៉េគឺវាមានតម្លៃស្មើគ្នាគឺត្រឡប់ដាក់នៅលើក្រោមគ្នាអញ្ចឹងវាបាន4លានដូចគ្នាណាអញ្ចឹងយើងសរុបមកយើងបាន4លានសរុបជាមួយ2លានយើងបានទៅជា6លានណាអូខេអញ្ចឹងចម្លើយផងគឺចម្លើយបាន6លានអូខេបាទមិនដល់បងទាំងអស់គ្នាគេបានយកបិទយកសភៅមកកណនីលំហាត់នេះមុនលោកគ្រូហើយនៅបាទបើសិនជាកណនីហើយមុនលោកគ្រូចូលទៀមទាត់ចម្លើយមកតាមត្រឹមត្រូវដែរទេណាតោះអញ្ចឹងយើងមើលមកកើដូចគ្នាដែរកើគឺយើងធ្វើតាមរបៀបខគឺយើងបំបែកមួយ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 ហើយយើងយកមកសរុបចូលគ្នាឧទាហរណ៍ថាឥឡូវ4ដេសង់ទីអាបំបែកមកជាម៉ែត្រការ៉េអញ្ចឹងដោយសារតែតារាងគ្រប់គ្រងអត់គ្រប់អញ្ចឹងយើងចាប់តាមមកមើល4នៅត្រង់នេះបងណាអញ្ចឹងយើងត្រូវដាក់លេខ4នៅត្រង់នេះហើយយើងបំបែកមកសង់ទីអាយើងត្រូវថែម0ចំនួន4ដងអញ្ចឹងហ៎អញ្ចឹង4សង់ទីអា4សង់ទីអាបំបែកមកនេះមីលីម៉ែត្រការ៉េយើងត្រូវឡើង40ចំនួន4ដងអញ្ចឹងបានទៅជា4ម៉ឺនណា10ដេស៊ីម៉ែត្រការ៉េបំបែកប្រមាណការ៉េមីលីម៉ែត្រការ៉េនេះដេស៊ីម៉ែត្រណាគឺយើងអាចយក4ដូចគ្នាអញ្ចឹងវាបានទៅជាបាន4 10 8 4បានទៅជា1សែនអញ្ចឹងយើងសរុបចូលគ្នាមកបាទអញ្ចឹងវាបានទៅជា155,000ណាបាទអញ្ចឹងនេះជាចម្លើយរបស់កើ155,000មីលីម៉ែត្រការ៉េបាទយ៉ាងម៉េចដែរបងប្អូនទាំងអស់គ្នាបន្ទាប់ពីធ្វើលំហាត់អនុវត្តជាមួយលោកគ្រូមកតើបងប្អូនអាចទទួលបានហើយនឹងយល់ចំណុចណាដែរទេបើសិនជាបងប្អូនទាំងអស់គ្នាមិនមានចំណុចណាយល់ឬក៏មិនយល់បងប្អូនអាចសួរទៅលោកគ្រូនេះយើងទៅតាមថ្នាក់ជាបន្តទៅទៀតណាបាទជាចុងក្រោយនេះដែរដោយសារតែពេលវេលាមានកំណត់លោកគ្រូក៏នឹងមានកិច្ចការងារតូចមួយទៀតមិនភ្លេចទេសម្រាប់បងប្អូនទាំងអស់គ្នាធ្វើនៅផ្ទះណាបាទអញ្ចឹងមកមើលកិច្ចការផ្ទះរបស់គ្រូធ្វើមើលកិច្ចការផ្ទះទាំងអស់គ្នាជាមួយនឹងលោកគ្រូណាបាទកិច្ចការផ្ទះចូលបំពេញចំណុចបាទកិច្ចការផ្ទះនេះលោកគ្រូដាក់ដើម្បីឲ្យស្រដៀងនឹងលំហាត់ដើម្បីងាយស្រួលដល់បងប្អូនទាំងអស់គ្នាយល់និងអាចធ្វើបានណា1តើ1គីឡូម៉ែត្រការ៉េស្មើនឹងប៉ុន្មានសង់ទីម៉ែត្រការ៉េបាទយើងមើលទៅលើតារាងដូចគ្នា2 1គីឡូម៉ែត្រការ៉េស្មើនឹងប៉ុន្មានហិកតាអូខេ3 3ហិកតា2 25A 7សង់ទីអាស្មើនឹងប៉ុន្មានម៉ែត្រការ៉េអញ្ចឹងលោកបញ្ជាក់ទេចំណុចកើនេះគឺយើងធ្វើដោយលំហាត់អនុវត្តចឹងមានន័យថាយើងបំបែកវាមួយបំបែកវាហើយបំបែកហើយយើងយកមកសរុបចូលគ្នាណាខ 37.75A ស្មើនឹងប៉ុន្មានម៉ែត្រការ៉េបាទអញ្ចឹងដើម្បីឲ្យកាន់តែច្បាស់អូនត្រូវតែមើលតារាងនេះហើយទន្ទិញតារាងនេះឲ្យបានចងចាំ ហើយយើងត្រូវចាំថាខ្នាតផ្ទៃក្រឡាតូចធំជាងគ្នាចំនួន100ដងណាបើសិនជាយើងបំបែកពីធំមកតូចយើងគុណវានឹង100បើក្នុងមួយកឡោតបំបែកពីតូចទៅធំក្នុងមួយកឡោតយើងចែកវានឹង100បាទដោយសារតែពេលវេលាមានកំណត់ការបង្រៀនរបស់លោកគ្រូថ្ងៃនេះត្រូវបានបញ្ចប់ហើយក៏សូមអរគុណផងដែរចំពោះអាណាព្យាបាលក៏ដូចជាបងប្អូនទាំងអស់គ្នាដែលចំណាយពេលមកធ្វើការតាមដាននិងសិក្សាមុខវិជ្ជាគណិតវិទ្យាជាមួយលោកគ្រូហើយលោកគ្រូក៏មិនភ្លេចផងដែរទាក់ទងនឹងបណ្ដាផ្ញើខ្លះៗជាមួយបងប្អូនទាំងអស់គ្នាសូមបងប្អូនទាំងអស់គ្នានៅផ្ទះក្នុងប្រៃរៀនសូត្រហើយបងប្អូនទាំងអស់គ្នាចូលរួមធ្វើអនាម័យឲ្យបានស្អាតទាំងអស់គ្នាពិសេសក្នុងសម័យនេះគេហៅថាជាសម័យកូវីដចឹងបងប្អូនត្រូវធ្វើអនាម័យឲ្យបានត្រឹមត្រូវដោយដៃលាងនឹងសាប៊ូឬក៏អាល់កុលឬក៏ជែលពាក់ម៉ាស់ឲ្យបានគ្រប់គ្នានៅពេលចេញដំណើរទៅទីណាក៏ដោយជៀសវាងកុំឲ្យមានជំងឺឆ្លងកូវីដកើតឡើងចំពោះក្រុមគ្រួសារយើងហើយហើយម្យ៉ាងទៀតនៅពេលណាដែលបងធ្វើដំណើរបងប្អូនជៀសឲ្យឆ្ងាយពីទីប្រជុំជនឬក៏ទីកន្លែងណាដែលមានមនុស្សនៅប្រមូលផ្ដុំគ្នាព្រោះវាងាយនឹងធ្វើឲ្យយើងឆ្លងនៅជំងឺកូវីដបាទជាចុងក្រោយក៏សូមអរគុណទាំងអស់គ្នាបាទ។